ចាសខ្ញុំសូមជម្រាបសួរលោកវឌ្ឍនាបាទសុខសប្បាយទេហើយមានអ្វីដើម្បីយកមកចែកជូនដល់ប្រិយមិត្តរបស់យើងផងចាអឺនៅរាត្រីនេះខ្ញុំលឺថាលោកស្រីបណ្ឌិតចក់សុខុនកនជើញមកនៅក្នុងស្ទូឌីយោយើងហ៎ប៉ុន្តែអត់បានមកវិញទេគាត់អត់បានមកទេគាត់ទៅវិញបាត់ហើយអញ្ចឹងខ្ញុំបានអឺរៀនសូត្រកំណាព្យមួយសម្រាប់គាត់អញ្ចឹងចាតែកំណាព្យនេះខ្លីទេ តែកំណាប់នេះក៏បានតេតតងទៅនឹងពតមានរបស់ណែអ្នកគ្រូសុភាដែរដែលមានវត្តមានរបស់ជនជាតិវៀតណាមច្រើនពេកណាបាទនៅលើទឹកដីខ្មែរយើងហ្នឹងហើយដូច្នេះខ្ញុំបានឃើញកំណាប់មួយដែលមានចំណងជើងថាបណ្ដាំជីតាខ្ញុំកំណាប់នេះគឺថាអ្នកនិពន្ធមានឈ្មោះថាត្រាន់ចក្រវុឌ្ឍខ្ញុំមិនដឹងឮឈ្មោះគាត់ដែរណាគឺគាត់ទៅសេ រៀបរាប់អំពីបណ្ដាំរបស់គាត់នឹងទៅចៅចៅរបស់គាត់នឹងថាឲ្យចៅគាត់នឹងខំរៀនឡើងបាទចាតើមានតាក់ទងអីនឹងរវាងខំរៀនហើយនឹងជួនជាតិវៀតណាមមកលើមកនៅលើប្រទេសកម្ពុជានោះមានតាក់ទងអីដែរចៅកំណាប់នេះខ្លីតែមានតែ 4 របស់ក៏ប៉ុន្តែមុនដំបូងតាក់ទងនឹងឲ្យចៅគាត់ខំរៀនបាទថាកើតចៅគាត់រៀនចេះដឹងហើយកុំភ្លេចជាតិបាទហើយចាបន្ទាប់មក គឺថាគាត់បានផ្ដាំបន្តទៅទៀតថាណែដោយសារតែខ្មែរក្រៅមើលណានៅសល់តិចណាណាដោយសារតែយួនហ្នឹងណែសម្លាប់អស់ខ្មែរក្រៅយ៉ាងច្រើនហើយដល់ទីចប់ហ្នឹងនៅរបស់ទី 4 ហ្នឹងគាត់ថាកុំពួកយួនកុម្មុយនីសទោះជាសេរីក្តីក៏នៅតែមានកំណត់តែមួយទេគឺមានកលល្បិចតែមួយគឺ ចង់គឺលេបទឹកដីខ្មែរយើងតែម្ដងអញ្ចឹងគេមានទស្សនវិស័យរបស់គេទៅវែងឆ្ងាយណាទោះបីសេរីទោះបីជាកុម្មុយនីក៏គេវាយគ្នាមែនកាលពីអាចជំនាន់សង្គ្រាមណាប៉ុន្តែចុងបំផុតគេរួមគ្នាហើយគេពង្រឹងកម្លាំងរបស់គេដើម្បីពង្រីកទឹកដីរបស់គេអញ្ចឹងណាចាដូចជាព័ត៌មានដែលយើងបានអានជូនទស្សនិកជនរួចហើយនោះគឺថា ខ្ញុំលឺថាម៉ាន់3000គ្រួសារឯក្រាន់តែនៅលើនៅលើទឹកនៅលើទឹកនៅក្នុងខេត្តកំពង់ឆ្នាំងដូច្នេះយើងនឹងតែ3000គ្រួសារចុះនៅទីដតីទៀតប៉ុន្តែខ្ញុំចេះឆ្ងល់ចេះហេតុអីបានជាយើងមានបញ្ហានឹងរឿងប្រជាជនវៀតណាមសម្បើមហ្មងតើយើងមានបញ្ហានឹងប្រជាជនវៀតណាមដែលរស់នៅដោយស្របច្បាប់ឬមួយប្រជាជនវៀតណាមដែលរស់នៅដោយខុសច្បាប់ហ្នឹងតើយើងធ្វើការស្រាវជ្រាវតទៅទៀតទៅសួរ បើសិនជាយើងនិយាយថាយើងចោទថាប្រជាជនវៀតណាមមកនៅស្រុកខ្មែរអីច្រើនអីអញ្ចឹងណាបើនោះគេនឹងចោទយើងថាអូយើងមនុស្សប្រកាន់ពូជសាសន៍មិនអញ្ចឹងណាប៉ុន្តែបើតាមដែលយើងដឹងច្បាស់នោះថាមានអ្នកដែលចោទអញ្ចឹងបានចំនួនហ្នឹងភាគច្រើនជាពិសេសគេអបប្រកាន់ពូជសាសន៍ទេប៉ុន្តែគេចង់ឲ្យមានការ ទទួលខុសត្រូវមួយគឺប្រជាជនវៀតណាមណាដែលស្របច្បាប់ដែលកើតនៅលើប្រទេសខ្មែរតកូនតចៅមកយើងមិនអាចបញ្ជូនវាទៅវិញទេដូច្នេះត្រូវទៅនៅស្របច្បាប់ហ្នឹងត្រូវមានច្បាប់ហើយអនុវត្តឲ្យខ្លាំងឡើងបាទតែប្រជាជនវៀតណាមណាដែលខុសច្បាប់ដែលមកនៅដោយខុសច្បាប់អាហ្នឹងដែលថាយើងដែលគេចង់ឲ្យបញ្ជូនទៅវិញណាអាកន្លែងហ្នឹងឯងដែលថាយើងត្រូវបែងចែកឲ្យច្បាស់លាស់ដោយសាររដ្ឋអាមេរិកនេះច្បាស់ដែរចាមានអ្នកមកលួចន
chiến Việt Nam là để trở cho bác ở cái nơi cho rí ai nè để khó cho bác dương thử vô cho bác bằng tàu với dùm ăn vọt kì khoan anh chẳng nghe bác bọn thái mà chúng luôn kia chào tha nè để như chứng nè bà can phụ xa thật vậy bọn thái tôi bây giờ dàng ná dương thử vô អ្វីដែលគេនិយាយនេះច្បាប់សម្រាប់ប្រទេសយើងសម្រាប់ពួកអ្នកជំនួយបាទអ្វីដែលគេនិយាយនេះគឺយើងត្រូវយកមកពិចារណាណាគេគ្រាន់តែចង់ឲ្យយកច្បាប់មកអនុវត្តហើយរីឯមនុស្សមួយចំនួនទៅជាចោទថាប្រកាន់ពូជសាសន៍វិញអញ្ចឹងណាហើយខ្ញុំថែមទាំងមានលឺអ្នកខ្លះហ្នឹងថែមទាំងនិយាយចេះទៀតថាចុះបើសិនជាយើង
គេតែពីស្អប់យួនស្អប់ជនជាតិវៀតណាមដែលមកនៅស្រុកខ្មែរនេះនៅស្រុកអាមេរិកនេះឃើញជនជាតិគ្រប់ចម្ពូងហ្នឹងទាំងខ្មែរទាំងអីទាំងអស់ហ្នឹងមិនអញ្ចឹងប៉ុន្តែខ្ញុំគ្រាន់តែថាយើងបែងចែកឲ្យច្បាស់អាមេរិកនេះគេទទួលជនអន្តោប្រវេសន៍គ្រប់ចម្ពូងមិនអញ្ចឹងប៉ុន្តែដរាបណាត្រូវច្បាស់ត្រូវច្បាស់ឲ្យពួកគេដែលមកនៅអាមេរិកនេះគេមិនចង់យកដីអាមេរិកណាដូច្នេះយើងអត់ក្នុងឃ្លាអ្នកមួយនេះបានបញ្ជាក់ថាគឺថាគេយកដីកម្ពុជាក្រោមហើយដូច្នេះយើងត្រូវនៅទៅចាំប្រវត្តិសាស្ត្ររបស់យើងតទៅទៀតអញ្ចឹងកន្លែងហ្នឹងដែរថាប្រជាពលរដ្ឋយើងដល់ពេលគាត់យូរយូរទៅឮសូរនិយាយពីរឿងជនជាតិវៀតណាមជនជាតិវៀតណាមអញ្ចឹងទៅគាត់ដូចថាណែលណែលហ្នឹងប៉ុន្តែគ្រាន់តែទាល់តែយើងប្រាប់គាត់អំពីអាភាពខុសគ្នារវាងត្រូវច្បាប់និងខុសច្បាប់ណាយើងអត់ប្រកាន់ពូជសាសន៍ទេប៉ុន្តែគ្រាន់តែសុំថាអ្នកដែលមករស់នៅត្រូវច្បាប់នៅនឹងចោះអ្នកដែលខុសច្បាប់ត្រូវអនុវត្តទៅតាមច្បាប់របស់ប្រទេសមិនអញ្ចឹងណាហើយតើចំនួនជនវៀតណាមជនជាតិវៀតណាមប្រមាណលានទៅដែលលោកដឹងច្បាស់នៅស្រុកខ្មែរយើងតូចមួយដូច្នេះត្រូវមានកំណត់ជនជាតិដែលមកនៅចឹងត្រូវច្បាប់ហើយនឹងកំណត់បាទបាទអញ្ចឹងសូមអ្នកគ្រូអញ្ជើញអានកំណត់នេះទៅមៃក្រូហ្វូននេះលបោតបាត់ហើយលបោតទេចាដាក់នៅកកបានដាក់នៅអាវដាក់នៅអាវបានណាអត់ចានេះណានេះដាក់នេះណានេះណាក់កន្លែងនេះបាទបាទណាអូនេះនេះនេះកន្លែងនេះណាសុំតោះទទួលសនិច្ចជួនបាទសុំជឿនទៅបាទអត់អីបណ្ដាំជីតាខ្ញុំឆ្នាំនេះរូបតាចាស់ណាស់ទៅហើយមិនយូរទៀតឡើយនឹងស្លាប់បាត់បងខ្លួនចៅអើយនៅក្មេងត្រូវតែខំចង់កំនៅបងអងប្រឹងក្រេវិជាបើចៅចេះហើយកំឡាយភ្លេចជាតិត្រូវខំក្មៃគ្មៀតជួយជាតិសាងស្នាព្រោះយួនអីលូវកំពងអើយកាប់ឆ្កាលេបយកខេមរាឲ្យបាត់នើយសាបសូនចៅត្រូវចងចាំកុំភ្លេចឲ្យសងខ្មែរក្រោមស្ទើអងស្លាប់ដោយដៃយួនអើយកំឡុងលោបយងស្រីស្រាភ្លេចខ្លួនតាំងចិត្តឲ្យមួនកុំពុកងើយរលួយតួយួនកុំនិញយួនសេរីក្តីចៅយួនអប់ប្រៃឈាមវាតែមួយពេញដោយក៏ល្បិចមិនដែរល្អឡើយពួកវានេះហើយជាសត្វត្រូវយើងហើយមិនដែរឃ្លាចុងក្រោយលេងអ្នកនិពន្ធថាអពពួកយួនកុំមុនីយួនសេរីក្តីណាជាចេះចៅអប្រៃយាហើយចង់ជាសត្រូវទៀតណាជាសត្រូវរបស់យើងទៀតខ្លាំងមែនទែនណាធ្ងន់ក៏ប្រាពីធ្ងន់បន្តិចណាចាបណ្ដាំជីតានេះបាទយើងអាចចាត់យើងអាចថាប្រហែលគាត់ខឹងខ្លាំងណាខឹងអំពីការបាត់បង់ទឹកដីរបស់គាត់នឹងបន្តិចម្ដងបន្តិចម្ដងអស់ទៅតាមពិតទៅអាការដែលថាយើងមានប្រទេសមួយណាហើយប្រទេសនឹងមានព្រំដែនត្រឹមត្រូវមិនអញ្ចឹងណាយើងគិតថាអូប្រទេសនឹងមិនទៅណាទេតាមពិតប្រទេសនឹងអត់ទៅណាមែនប៉ុន្តែអ្នកដែលនៅលើប្រទេសនឹងមិនជាពលរដ្ឋរបស់ប្រទេសនឹងច្រើនណាបាទអានឹងជាដូច្នេះរឿងអ្វីដែលកើតឡើងនៅជុំវិញពិភពលោកហ្នឹងគឺថាវាកើតឡើងអញ្ចឹងហើយនៅប្រទេសមួយចំនួនណាដោយថាឧបមាថាប្រទេសមួយហ្នឹងមានជនជាតិដតីច្រើនមកនៅក្នុងខេត្តនៅក្នុងរដ្ឋរបស់គេហ្នឹងយូរយូរទៅអានៅក្នុងអារដ្ឋហ្នឹងរដ្ឋរបស់ប្រទេសហ្នឹងមែនប៉ុន្តែពលរដ្ឋដែលនៅហ្នឹងមិនជាពលរដ្ឋរបស់ប្រទេសហ្នឹងឯងអញ្ចឹងដូច្នេះអញ្ចឹងមានន័យថាយូរយូរទៅគេអាចបំបែកបានណាដូចលើកឧទាហរណ៍ដូចជានៅចរចាដែលលើចរចាដែលនៅជាប់សាភិកសូវៀតដើមបាទចរចាហ្នឹងគឺជាសាធារណរដ្ឋមួយរបស់សូវៀតអញ្ចឹងហ្នឹងហើយកាលពីឆ្នាំ2004នេះมันមានសង្គ្រាមមួយនៅហ្នឹងនៅបាទសង្គ្រាមប្រទេសចរបាទប្រទេសចរចាហ្នឹងគឺផ្លោងដាក់នៅខេត្តមួយគេហៅសៅអាសូតមែន Civil War ទេមែន Civil War ឯងច្បាំងជាមួយប្រទេសជិតហ្នឹងអាចចាត់មែនជាប្រទេសជិតហ្នឹងគឺខេត្តរបស់ខ្លួនឯងហ្នឹងខេត្តខ្លួនឯងហ្នឹងបាទក្នុងប្រទេសតែមួយហ្នឹងបាទប៉ុន្តែគ្រាន់តែថា
nơi không phê nâng khát mùi nâng cứ sạch chôn chiệt rù xì đại mà nợ cái nâng hơi bà nợ dư vậy hơi chôn chiệt rù xì nâng kê can passport rù xì tiệt đôi chân này cho cha nâng quát trong ao miên ca cướp cường khai nâng bị pru khai nâng nơi cầm cá tru tra bò này rồi thay bị bao cho cha nâng ở chia chia khai rồi bao cho cha còn tai pru rồi xí mà nơi nâng trang trực trang về mà hay đo pin chẳng tới có miên ca plau đại chẳng á nữa bị pru bị lấy rương nước chọp nữa ọt chọp ấy ọt chọp thế nơi chân nam bị pon buồn nâng cả nâng miên Olympic muối nơi vật thể trần hơi sẹp ta cây cột bông ta lên như làm việc nâng bài nữa nó bắn như này nữa cho cha nè bà thầy nè bên nâng Soviet Rusi quạt vô bắt chun của bao họ qua máu ta lẹ lư còng Grozny bỏ cho cha nè đòi sai nó mấy cái nhom ọt đằng chứ bà đòi sai kê tha bị chia bờ rót kê kê tơ ca pi bị chia bờ rót kê hãy dương phong đã bị chia bờ rót kê thôi bắt đầu bắt tay dương cả đảo được chứ nhom sôm ọt côn đấy rồi bỏ tận nát đấy bàn chạy chạy rương cho cha được chứ cứ chia rương nó cứ được chứ rương nó cứ sạt điên nâng hạt cà đây nó không ai dương chấm muối chuẩn chuyện Việt Nam miên sạt điên chăng chả nữa bà đời thà thòm mà đá đây cà na bắt tay kê khắng kê kê thà kê mò cà pi bắt tay kê bị chia bờ rót kê nơi không đầy dương cả đảo dương mình ai từ cảm sầm lắm phải chia bớt cái bàn này hãy đọp bia lấy nước phải rồi xì nước phải chun con to bò kế mau cà bia nơi không khai năng tại mà nó có một tay lấy rương nước ngọt mà rương nước ngọt mà ngọt ngọt có một tay đòi xa cho cha nước bát tê cho cha nước ngọt ai thưa ai cái đấy bát tê tôi mới mà ai tăng nước bát tê rồi xì bà đôi chân này khai nước khai mùi nước cứ sạch là phải chia bớt rồi xì nước nơi nơi bắt đầu còn tay khai nước khai bò cho cha này cho cha để mưa tam mưa tam bỏ ở đây nhờ map á nó mưa tam phải tí cứ nơi không có bật tay khmai nhưng có trâu bị giáp đấy khai này chuyên chuyện khmai dương nữa chia bật tay này mà cha bật tay nữa chuyên chuyện nữa khai tôi chỉ chuyên chuyện phiền tịch bấy nhá bà nói khmai dương mà chấm nuôn có tham biểu bắt tay na bật tay khmai nào bật tay khmai bỏ ở đây thấy nhom chui o bờ sân chiều nhớ con ta chân nẹt là gì bạn bạn trắng dương đừng sông dương xem ra mùi nhiệt tì sẵn hay dừng mà vừa mà chụp alo lục xây xa cho thầm mây mà đọc tiết bà sau một con mình đã ớt đăng rửa cho cha nữa sao đăng tập phát lịch kia là ca thể hiện hàng trái quân tài bên đâu thần đàn thể hiện của bọn họ dùng bọn họ ớt đăng nhưng mà qua cùng đòi bọn họ này dùng cho bọn họ đi đối với các phim lịch sử anh nhát các phim trong support từ từ qua đối với quan tâm đến các phim lịch miền bắc đất khảo lại chia cái quạt chia bắc đất hàng học rung doctor education khảo lại chia welcome doctor khảo lại chia please stay now for a little bit yeah for sure yeah đồng quạt cũng ตอนเมื่อเช้าผมได้การลูกราศีฮันได้กอดเกียร์จางบางประตูปั้นสมาคมของไอ้ลูกราศีก็เยอะใช่ไหมต้องต้องตรวจลูกราศีตอนเมื่อเช้าจะให้ประเทศสมาคมของไอ้ประเทศคณะกรรมการ Board of Directors Mr. Kevin Kaplan please stand upYeah, I think it's good. I think it's former counselor at Lynn, Nang Riet Krong Lau, that got my job now, the Mong Kê, to look at the people. Counselor, my name is Counselor Nguyen, Lung Việt Nam Nguyen, the man who are back in. The penny has something to do with what I have. That's the man who is back. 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 Back.
รู้ท่าบ้านเปรียมานาคันโดยฉะนั้นเรื่องนี้ป้าวาจนานี้ขยมเราจำโดยฉะนั้นเบอร์เชียดยืนในกระปุกกรุ๊ปนั้น